បាទសូមគោរពនឹងជំរាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមនឹងតាមដានព័ត៌មានតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទគណៈពេលដែលខ្ញុំលើកយកអត្ថបទនឹងព័ត៌មានបាទស្ដីអំពីតារាវិចិត្រករខ្មែរម្នាក់មកជំរាបជូនដែលមានចំណងជើងថាប្រពៃណាស់កញ្ញាចេននីខ្វាន់បានចូលរួមគ្រប់គ្រងស្នាដៃគំនូរកូនខ្មែរដោយបានជាវគំនូរជាច្រើនពីហាងវិចិត្រករខ្មែរអស់ទឹកប្រាក់រហូតដល់ទៅបាទមុនចូលទស្សនានឹងតាមដានព័ត៌មានបាទសូមប្រិមិត្តពុកម៉ែបងប្អូនទាំងអស់កុំភ្លេចបាទជួយ like subscribe និង share និងសញ្ញារូបបណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីជារៀងរាល់ថ្ងៃបាទប្រិមិត្តទាំងអស់គ្នាបានស្គាល់ច្បាស់ហើយរួចមកហើយកញ្ញាចេននីខ្វាន់គឺជាតារាសម្ដែងដ៏ sexy គួរឲ្យចាប់អារម្មណ៍ក្នុងប្រទេសកម្ពុជារបស់យើងក្រៅពីអាជីពជាតារាសម្ដែងកញ្ញាចេននីខ្វាន់ក៏មានមុខចំនួនតខ្លួនជាច្រើនដោយធ្វើឲ្យកញ្ញារស់នៅក្នុងភាពគឺហាមានផ្ទះស្អាតស្អាតមានរថយន្តទំនើបទំនើបជិះនិងមានលុយចាយពេញដៃទៀតផងដោយឡែកអ្វីដែលគួរឲ្យកោតសរសើរនោះកញ្ញាចេននីខ្វាន់បានចូលរួមលើកស្ទួយគំនូរដោយស្នាដៃកូនខ្មែរដោយកញ្ញាបានធ្វើការជាវជាគំនូរជាច្រើននៅក្នុងហាងវិចិត្រតកខ្មែរដែលសរុបជាទឹកប្រាក់មានចំនួនដល់ទៅ3000ដុល្លារឯណោះដែលនេះពិតជាគួរឲ្យស្ញប់ស្ញែងនិងកោតសរសើរចំពោះរូបនាងជាខ្លាំងណាស់ហើយបើយោងទៅតាមគេហទំព័រ Facebook ឈ្មោះ Active Cambodian ដែលជារូបលោកគឺជាវិចិត្រករកូនខ្មែរដ៏មានស្នាដៃនិងជាម្ចាស់ហាងគំនូរហាងខាងលើបានមានការរៀបរាប់ឲ្យដឹងយ៉ាងដូចនេះថាបងសូមអរគុណខ្លាំងណាស់ដែលប្អូនស្រី Dandy Kwan ដែលបានជួយជាវនឹងកំងគំនូហាងវិចិត្រករខ្មែរខ្ញុំបាទផ្ទាល់ដែលសរុបទឹកប្រាក់អស់ចំនួន3000ដុល្លារបងសូមអរគុណដល់បងស្រីក្នុងការគ្រប់គ្រងស្នាដៃគំនូកូនខ្មែរសូមជូនពរឲ្យបងស្រីរកស៊ីមានបាននិងមានសម្រស់កាន់តែស្អាតថែមទៀតហើយបងក៏សូមអរគុណបាទសូមទោសក៏សូមអភ័យទោសចំពោះការជឿចោលក្នុងការគូមិនទាន់ដូចចិត្តដែលប្អូនស្រីចង់បានព្រោះដោយសារតែមានបញ្ហាច្រើននិងរវល់ខ្លាំងពេកបាទនេះគឺជាមោទនភាពបាទចេននីខ្វាន់គាត់បានបាទជួយជាវហាងវិចិត្រករកូនខ្មែរដែលគូរូបម្នាក់បាទបាទសូមថ្លែងអំណរគុណប្រិមិត្តដែលបានតាមដានព័ត៌មានបាទសូមអរគុណនិងសូមជម្រាបលា